បាយបិទម៉ាយកបាយបិទម៉ាថ្ងៃនេះមកប្រើជាមួយនឹង ម៉ាស់ 2 in 1 វីតាមីន C ចាដែលតែតែចេញថ្មីជាមួយនឹងម៉ាស់កាលមុនបងប្អូននឹងស្រាប់ថាខ្ញុំធ្លាប់ប្រើម៉ាស់ប្រេនហ្នឹងលក្ខមុនណាគឺម៉ាស់លក្ខណៈសាច់ចំហួយចំហួយប៉ុន្តែឥឡូវគឺថាចេញប្រភេទលក្ខណៈអឺសាច់ម៉ាស់បែបស្វិតហើយជាពិសេសក្នុងម៉ាស់ហ្នឹងណាគឺសម្បូរដោយជាតិទឹកជាតិអេសង់ជួយបានកាត់បន្ថយស្នាម ជួយឲ្យមុខភ្លឺសព្រោះវាផ្សំឡើងពីវីតាមីន C បងប្អូននឹងស្រាប់វីតាមីន C ពេលដែលយើងញ៉ាំចូលខ្លួនគឺវាធ្វើឲ្យស្បែកយើងសពីក្នុងណាជួយកាត់បន្ថយជាមួយនឹងបញ្ហាស្នាមផងដែរចឹងអ្នកដែលគាត់ធ្លាប់ប្រើម៉ាស់ជាច្រើនហើយអត់ទទួលបានជាមួយនឹងម៉ាស់ដែលជួយឲ្យមុខសចង់មកប្រើជាមួយនឹងម៉ាស់នេះត្រូវម៉ាច់តែម្ដងចាខ្ញុំហ៊ាននិយាយដោយសារខ្ញុំតែហើយណាប៉ុន្តែគឺខ្ញុំអត់និយាយថាសហោះចោលកភ្លាមប៉ុន្តែប្លែកជាងពេលដែលបិទហើយគឺប្លែកជាងឲ្យយើងមុនបិទហ្មងហើយបងប្អូនគ្នាបិទម៉ាស់នេះបិទទុក15ដល់20នាទីលាងទឹកចេញណាអ្នកគ្នាលាងទឹកចេញអត់ដូចម៉ាស់ផ្សេងដែលត្រូវទុកមួយយប់ទៅភ្លឺឬកន្លះម៉ោងម៉ោងឯងចឹងសាកបានសម្រាប់អ្នកដែលគាត់ចង់បានម៉ាស់ណាដែលបិទទៅជួយមុខសណាអរគុណ។